មនុស្សស្រីនិងស្រីរាប់អានគ្នាអត់បានយូរអង្វែងដូចមនុស្សប្រុសនិងប្រុសទេចាខ្ញុំមានតាំងពីមិត្តភក្តិភេទទី3ចាមិត្តភក្តិស្រីធ្វើប្រុសមិត្តភក្តិបុរសមិត្តភក្តិនារីប៉ុន្តែមិត្តភក្តិដែលសល់នៅពេលបច្ចុប្បន្ននេះនារីសល់តិចបំផុតតែបុរសសល់ច្រើនមិត្តភក្តិបុរសខ្ញុំសល់ច្រើនចាព្រោះដោយសារអីនារីមួយចំនួនគាត់មានចិត្តចង្អៀតចាមាត់គាត់ទូលាយប៉ុន្តែចិត្តខាងក្នុងគាត់គឺចង្អៀត ភាកច្រើនចំណុចរបស់គាត់គឺគាត់អត់ចូលចិត្តអ្នកដែលមនុស្សចិត្តចិត្តខ្លួនគាត់នឹងល្អជាងគាត់ទេចាមានជាងគាត់ស្អាតជាងគាត់លយជាងគាត់សុភមង្គលជាងគាត់មានសម្ភារៈនិយមច្រើនជាងគាត់អញ្ចឹងពេលខ្លះមាត់គាត់អូយអសប្បាយចិត្តបានឃើញពួកម៉ាក់ជោគជ័យប៉ុន្តែធៀបពិតគឺគាត់អត់សប្បាយដូចអ្វីដែលគាត់និយាយចានៅមុខផ្សេងនៅក្រោយផ្សឹងនៅខាងមុខទៀមទាឲ្យស្មោះត្រង់នឹងគ្នាទៅវិញទៅមកប៉ុន្តែធៀបពិតអ្នកដែលទៀមទាភាពស្មោះត្រង់ទៅវិញទៅមកហ្នឹងគឺក្បត់នឹងភាពស្មោះត្រង់ខ្លួនឯង និយាយទៀមគឺការទៀមទាចង់បានតែដល់ពេលធៀបពិតអ្វីដែលទង្វើដែលធ្វើអាការអនុវត្តណា